បាទសូមអនុញ្ញាតនឹងគោរពបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដាននូវព័ត៌មានបាទតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈពេលដែរខ្ញុំលើកយកអត្ថបទនឹងព័ត៌មានមួយបាទមកជម្រាបជូនដែលមានចំណងជើងថាទុកចិត្តមិនបានក្រោយពីឃើញកញ្ញាសេងរដ្ឋាខ្លាយជាម្ចាស់មង្គត Miss Grand Cambodian 2020ស្រាប់តែសុភៈកុសមានិយាយចំចំបែបនេះថាបាទមុនចូលទស្សនាតាមដាននៅអត្ថបទព័ត៌មានបាទសូមប្រិមិត្តកុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទបងប្អូនប្រិមិត្តច្បាស់ជាបានជ្រាបរួចមកហើយថានៅកាលពីល្ងាចថ្ងៃទី26ខែកញ្ញាឆ្នាំ2020កន្លងទៅថ្មីថ្មីនេះគឺជាថ្ងៃប្រកួត Miss Grand Cambodian 2020វគ្គប្រជុំបានបញ្ចប់ជាស្ថាបពរហើយដោយឃើញម្ចាស់ក្រុមមង្គតដ៏ស្រស់ស្អាតប្រចាំ2020នេះដោយមានទាំងសមត្ថភាពនិងសម្រស់ហើយនៅក្នុងវគ្គផ្ដាច់ព្រាត់គេបានឃើញម្ចាស់ជ័យលេខ2លេខ1ប្រចាំឆ្នាំ2020នេះគឺបានទៅលើបបកញ្ញាដែលមកពីខេត្តកំពង់ធំមានឈ្មោះថាសេងរដ្ឋាមានអាយុ20ឆ្នាំកំពស់1.73 កញ្ញាសេងរដ្ឋាបានធ្វើឲ្យអ្នកលេងបណ្ដាញសង្គម Facebook ជាច្រើនមានការស្ញប់ស្ញែងពីរូបសម្រស់ដ៏ស្រស់សោភារបស់នាងព្រមជាមួយនឹងសមត្ថភាពដោយឡែកក្រោយពីឃើញកញ្ញាសេងរដ្ឋាបានក្លាយជាម្ចាស់ក្រុងមង្គត Miss Grand 2020ភ្លាមៗនោះស្រាប់តែពិធីករណីខ្មៅស្រអែមស្រស់ពូកែកំ plex កំ plain កញ្ញាសុភៈកុសមាបានទប់អារម្មណ៍មិនជាប់និងបានលន់មាត់បែបនេះថានិយាយត្រង់ Miss Grand 2020ស្អាតខ្លាំងសំទទួលបានពានមែនដងខ្លួនមុខមាត់ចំណេះដឹងសំសមត្ថភាពបើសក់កប់តែម្ដងបាទឥឡូវនេះបន្ទាប់ពីបាទកញ្ញាសេងរដ្ឋាបាទជាប់ជាបបកញ្ញាឆ្នាំ2020បាទធ្វើឲ្យទស្សនិកជនបាទនិងមហាជនមានការកោតសរសើរអំពីរូបសម្រស់របស់កញ្ញាផងដែរដែលមានបាទតាំងពីសក់បាទតាំងពីរូបរាងបាទស្លីមតែម្ដងបាទសមនឹងសមត្ថភាពបបកញ្ញា2020ពិតប្រាកដមែនបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដាននូវព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា